ដល់ពេលចឹងខ្ញុំដូចចង់អស់ស្នោចមែនតាចំណាំខ្លួនឯងអត់រាល់ដើមឆ្នាំមកដឹងតាដាក់គោលដៅធំធំហ្មងថាហេចាំមើលឆ្នាំហ្នឹងចង់ចាប់ផ្ដើមអាជីវកម្មផ្ទាល់ខ្លួនឆ្នាំហ្នឹងខ្ញុំនឹងបង់លុយរៀនជំនាញថ្មីថ្មីអភិវឌ្ឍខ្លួនឯងម្ដងមើលយក skill ខ្លះមើលខ្ញុំចង់ទៅចង់សល់លុយទុកគ្រាន់ទិញរបស់ធំធំទុកជាផុសតាងមួយដែរថាអូឆ្នាំនេះយើងសល់អីសល់អីខ្លះចឹងតែដល់ពេលការពិតជាក់ស្ដែងសង្ឃឹមអីងាកងាកថ្លៃផ្ទះងាកងាកថ្លៃទឹកថ្លៃភ្លើងការចំណាយលិចកើតមកកណោដែលយើងអត់បានត្រៀមទុកទៀតដល់ពេលអញ្ចឹងវាបានទៅសល់អីលុយចូលមួយផ្លែតចេញវិញអស់ដល់ពេលចឹងផែនការយើងទាំងប្រហែលពីដើមឆ្នាំមកត្រូវពជាពេលរហូតអឺចាំខែក្រោយសិនចាំខែក្រោយសិនហើយដល់ពេលចុងក្រោយតាំងបន្ទោសខ្លួនឯងថាមកពីយើងហ្នឹងអត់ដាក់គោលដៅខ្លួនឯងតាមពិតមិនមែនមកយើងគ្មានគោលដៅទេមកពីយើងខ្វះដើមទុនចាប់ផ្ដើមហេតុហ្នឹងឯងទើបកម្ចីសាច់ប្រាក់រហ័សរបស់ធនាគារឯកទេស AEON គឺជាជំនួយការដ៏ល្អមួយសំខាន់គឺការស្នើសុំរហ័សងាយស្រួលហើយទំហំឥណទានរហូតដល់60លានរៀលហើយរយៈពេលសងត្រឡប់វិញគឺយូរមែនតើរហូតដល់60ខែជាពិសេសហ្នឹងគឺអត់មានត្រូវការទ្រព្យធានាអីថែមទៀតទេលក្ខខណ្ឌងាយស្រួលខ្លីៗឲ្យតែអ្នកទាំងគ្នាមានអាយុចាប់ពី18រហូតដល់65ឆ្នាំកាន់អត្តសញ្ញាណប័ណ្ណឬក៏លិខិតឆ្លងដែនដែលអត់ទាន់ផុតសុពលភាពចំណូលប្រចាំខែចាប់ពី100ដុល្លារសហរដ្ឋអាមេរិកឡើងទៅហើយអ្នកទាំងគ្នាធ្វើការយ៉ាងតិច3ខែនៅកន្លែងធ្វើការបច្ចុប្បន្នសម្រាប់គាត់ដែលជាបុគ្គលិកណាហើយនឹងស្នាក់នៅយ៉ាងតិច3ខែនៅទីលំនៅបច្ចុប្បន្នឃើញអត់ខ្លីៗងាយងាយរបស់គេមែនណាសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទៅកាន់លេខទូរស័ព្ទខាងលើឬក៏គេហទំព័រផ្លូវការរបស់ធនាគារឯកទេស AEON បាន។ ធនាគារឯកទេស AEON សាមញ្ញរហ័សងាយស្រួល។